នៅពេលល្ងាចក៏តនេក៏ឆ្លៀតមកមើលថៃនេះមានថៃកន្លែងមាននៅថៃផ្ទះខ្ញុំហើយនៅថៃកន្លែងគេលក់ហើយក៏ត្រឡប់មកផ្ទះវិញកូនថ្ងៃนั้นកូនខ្ញុំមកទូចវាសួរសួរដល់ប៉ាថ្ងៃហ្នឹងរកលុយបានប៉ុន្មានរកលុយមានរកមែនរកលុយបានអត់ទាំងកូនឲ្យប៉ាហ្នឹងរកលុយអត់បានលក់អត់ដាច់ហើយស្អាវានិយាយថាយកប៉ាលក់អត់ដាច់អីចឹងធ្វើមិនអាមេងមានលុយទិញសំបុត្រយន្តហោះជិះយន្តហោះដែរលេងនឹកឃើញទៅដូចអស់សំណោចហើយពេលខ្លះក៏ដូចអាណិតកូនហើយយើងដល់យើងធ្លាប់សន្យាមួយវាថាចាំពេលប៉ាលក់ដូរដាច់ចាំប៉ាទិញសំបុត្រជូនជូនកន្លែងដើរលេងដោយសារតែវាសួរអញ្ចឹងចង់កាំងយោបល់ដឹងឆ្លើយដាក់វាមិនដល់អត់អីថ្ងៃហ្នឹងប៉ាលក់ដាច់ជាមួយស្អែកប៉ាលក់ដាច់វិញចាំប៉ាសំលុយទុកជូនកន្លែងដើរលេងអឺជីវិតសម័យសេដ្ឋកិច្ចរស់ស៊ីមានឡើងមានចុះប៉ុន្តែឥឡូវវាវាដូចជាចុះពីច្រើនជាងឡើងអូអត់សូវបានភ្ញៀវស្ងាត់ហើយថ្ងៃនេះក៏ឃើញថៃស្អាតស្អាតក៏មកមើលថៃទៅក៏ទៅចៃដន្យនេះក៏ទៅជួបមានចៃដន្យទៅដល់ផ្ទះជួបកូនកូនចេះសួរគេសួរតប៉ែងលក់ទូលក់អីដាច់អត់រួចបានវារកអត់បានទេគាត់ពេលខ្លះមិនថានេះមិននឹកឃើញលួចអាណិតកូនណាវាដល់ពេលសួរយើងអញ្ចឹងអីអញ្ចឹងទៅយើងមានអារម្មណ៍ថាអាណិតចុះចំណែកខាងបងប្អូន KOC របស់បងប្អូនយ៉ាងម៉េចដែរដាច់ឬក៏កាក់កបអត់បើខ្ញុំវិញដាច់បាយហើយដាច់បាយមែនតើហ្មងស្ងាត់ទៅស្ងាត់ទៅរស់ស៊ីអត់រួចលុយថ្លៃផ្ទះថ្លៃកន្លែងទៀតផងឲ្យខែនេះមានអារម្មណ៍ចង់បោះបង់ចោលម្ដងម្ដងវាទៅចង់បោះបង់ចោលម្ដងម្ដងអត់ទៅកូននិយាយថោះកូននៅទូចទៅការរៀនសូត្រចាំបាច់យើងចាំគេមកបង្កើតគេមកមិនបង្កើតឲ្យតែបានបានណាយើងត្រូវផ្ដល់ជាចំណេះដឹងជាធនធានឲ្យវារៀនសូត្ររៀនអីឲ្យបានខ្ពង់ខ្ពស់កុំឲ្យវាពិបាកដូចយើងកុំលក្ខណៈគេថាបង្កើតគេមកឲ្យតែបានបរិមាណពិតមានគុណភាពដូចចឹងបង្កើតគេមកធ្វើបាបទេវាអត់មានមុខរបរមានអីរកស៊ីអ្នកដែលពិបាកបំផុតគឺម៉ែឪហ្នឹងហើយមុនគេពិបាកខ្លាំងវាមកចុងពីម៉ែពីឪបើកូនមានមុខរបរមានអីរកស៊ីទៅទោះបីវាមិនបានម៉ែឪក៏វាអាចចាំគ្នាវារស់ម៉ែឪក៏អត់សូវលំបាកដែរពេលខ្លះយើងមានទេតែយកកូនមកច្រើនណាស់ច្រើនហើយដល់គ្នាអត់បានរៀនបានសូត្រពងពោះផងការងារធ្វើល្អបង្កើតមកធ្វើអីបង្កើតមកធ្វើដល់ខ្ញុំគេអញ្ចឹងយើងត្រូវគិតពីបញ្ហាហ្នឹងថាយកចំនួនណាមួយបរិមាណឲ្យសមរម្យខ្ញុំចេះតែយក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 ហើយអត់គិតពីអនាគតគ្នាអាណិតគ្នាពេលគ្នាយើងអត់មានទៅចុងក្តារគ្នាទៅជាកម្មករលីសែងធ្វើសំណង់ធ្វើអីមានថាវាការងារអត់តម្លៃការងារមានតម្លៃតែវាអាណិតកូនអាណិតចៅយើងសាច់យើងឈាមយើងពេលអង្គុយនៅ office វាបានប្រាក់ខែច្រើនឯងលីសែងអត់ចង់ងាប់ស៊ីសឹងមិនរួចតែខ្លួនឯងបាទអរគុណច្រើនអរគុណបាយបាយនិយាយច្រើនហើយបានតែច្រើនអរគុណច្រើនតែវាគាត់ជាទស្សនៈតខ្លួនណាបងប្អូនទាំងអស់គ្នា។